ក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកបានសម្រេចនៅថ្ងៃអង្គារនេះដាក់ទណ្ឌកម្មក្រុមហ៊ុន Union Development Group ដោយសារតែការរឹបអូសយកដីធ្លីនិងបំផ្លាញលំនៅឋានពលរដ្ឋកម្ពុជានៅខេត្តកោះកុងដើម្បីអភិវឌ្ឍមណ្ឌលកំសាន្តដារាសាគរក្រសួងហិរញ្ញវត្ថុបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាការដាក់ទណ្ឌកម្មក្រុមហ៊ុនរបស់រដ្ឋាភិបាលកុម្មុយនីសចិននេះគឺធ្វើតាមបញ្ជាប្រធានាធិបតីលេខ 13818 ដែលយកតាមច្បាប់ Magnitsky ដោយសំដៅលើបុគ្គលឬស្ថាប័នណាដែលរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងប្រព្រឹត្តអំពើពុករលួយក៏ដូចជាលើអ្នកគាំទ្រផងដែរសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងហិរញ្ញវត្ថុបានរៀបរាប់ថាសកម្មភាពរបស់ក្រុមហ៊ុន Union Development Group គឺបានបង្ខំពលរដ្ឋកម្ពុជាចេញពីដីធ្លីរបស់ពួកគេនិងបំផ្លាញបរិស្ថានធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់សហគមន៍មូលដ្ឋានហើយទាំងអស់នេះគឺធ្វើឡើងក្រោមរូបភាពបន្លំប្រែក្លាយកម្ពុជាឲ្យទៅជាកន្លែងភ្ជាប់ភ័ស្តុភារថ្នាក់តំបន់និងគោលដៅទេសចរណ៍សហរដ្ឋអាមេរិកបានបង្ហាញឲ្យឃើញថាក្រុមហ៊ុន Union Development Group បានធ្វើសកម្មភាពកន្លងមកតាមរយៈលោកនាយឧត្តមសេនីយ៍ គុន គីមជាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសអនុប្រធាននិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជានិងក៏ជាមនុស្សចំណិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោករដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុ Steve Mnuchin បានថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មានថាក្រោយពីបានចុះឈ្មោះคล้ายៗជាក្រុមហ៊ុនកម្ពុជាដើម្បីទទួលបានគម្រោងអភិវឌ្ឍន៍ដារាសាគរក្រុមហ៊ុន UDG បានបដូរមកម្ចាស់ពិតប្រាកដនិងបន្តធ្វើប្រតិបត្តិការដោយគ្មានការដាក់ទោសទណ្ឌអ្វីទាំងអស់សហរដ្ឋអាមេរិកបដិញ្ញាប្រើប្រាស់អំណាចពេញលេញដើម្បីតាមរកការប្រព្រឹត្តដូចនេះទោះបីជានៅទីណាក៏ដោយក្រុមហ៊ុន Union Development Group ទទួលបានដីសម្បត្តិចំនួន 36,000 ហិកតាកាលពីឆ្នាំ2008សម្រាប់ជួលក្នុងរយៈពេល99ឆ្នាំនៅខេត្តកោះកុងដើម្បីអភិវឌ្ឍមណ្ឌលកំសាន្តទេសចរណ៍ធម្មជាតិដារាសាគរក្នុងទឹកប្រាក់ចំនួន 3.8 លានដុល្លារដែលក្នុងនោះក៏មានសង់ប្រលានយន្តហោះដ៏ធំជាងគេបំផុតនៅកម្ពុជាផងដែរដែលអាចប្រើប្រាស់សម្រាប់យន្តហោះយោធាធំធំចុះចតបានសហរដ្ឋអាមេរិកធ្លាប់សម្ដែងកង្វល់ប៉ុន្តែរដ្ឋាភិបាលកម្ពុជាបានប្រកែកជាច្រើនដងថារដ្ឋធម្មនុញ្ញកម្ពុជាមិនអនុញ្ញាតឲ្យដាក់ទ័ពបរទេសបានឡើយសហរដ្ឋអាមេរិកបានបន្ថែមថាកង្វល់របស់ខ្លួនកើតមានជាថ្មីបន្ទាប់ពីលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានថ្លែងប្រាប់សារព័ត៌មាននានាក្នុងពេលកន្លងមកប៉ុន្តែមិនបញ្ជាក់កាលបរិច្ឆេទថាតំបន់រមណីយដ្ឋានទេសចរណ៍ដារាសាគរនឹងប្រែក្លាយជាមូលដ្ឋានយោធាបាន VOA មិនទាន់អាចទាក់ទងលោកផៃស៊ីផានដើម្បីបំភ្លឺរឿងនេះបាននៅឡើយទេប៉ុន្តែការព្យាយាមទាក់ទងទៅលោកជុំសុនារីឯកអគ្គរដ្ឋទូតកម្ពុជានៅរដ្ឋធានី Washington ត្រូវបានលោកបញ្ជាក់ថាលោកបានដឹងពីការដាក់ទណ្ឌកម្មនោះប៉ុន្តែនៅមិនទាន់មានអត្ថាធិប្បាយអ្វីនៅឡើយទេលោក គុន គីមព្រមទាំងក្រុមគ្រួសារក៏កំពុងរងទណ្ឌកម្មពីសហរដ្ឋអាមេរិកដែលបានដាក់កាលពីខែធ្នូឆ្នាំ2019ដោយចោទប្រកាន់ថាបានរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងប្រព្រឹត្តអំពើពុករលួយការដាក់ទណ្ឌកម្មនោះក៏ធ្វើឡើងក្រោមច្បាប់ Magnitsky ដែលសំដៅលើមន្ត្រីឬស្ថាប័ននៃរដ្ឋាភិបាលបរទេសណាដែលរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរហើយហាមឃាត់មិនឲ្យពលរដ្ឋអាមេរិកាំងធ្វើពាណិជ្ជកម្មជាមួយឬចិញ្ចូលសហរដ្ឋអាមេរិកបានទេលោកនាយឧត្តមសេនីយ៍ គុន គីមត្រូវបានចោទប្រកាន់ថាបានប្រើប្រាស់ឥទ្ធិពលនិងបណ្ដាញរបស់ខ្លួនដើម្បីកេងប្រវ័ញ្ចពលរដ្ឋកម្ពុជាហើយផ្ដល់ផលប្រយោជន៍ដល់ក្រុមហ៊ុនចិនដែលមកប្រកបអាជីវកម្មនៅកម្ពុជាលោកស្រីមួសុកហួរអនុប្រធានគណៈបក្សសង្គ្រោះជាតិចាត់ទុកទណ្ឌកម្មថ្មីលើក្រុមហ៊ុន Union Development Group នេះថាគឺជាការផ្ដល់យុត្តិធម៌ដល់ពលរដ្ឋរងគ្រោះនៅក្នុងស្រុកបទុមសាគរខេត្តកោះកុងយុត្តិធម៌បានអពាក្យកណ្ដាលដែរយុត្តិធម៌បានឲ្យពិតនោះគឺត្រូវផ្ដល់ជូនដល់កសិករយើងនិងប្រជានិស្សិតយើងនៅដីធ្លីនៅស្រែចម្ការរបស់គ្រួសារទាំងនោះមកវិញក៏ប៉ុន្តែនេះក៏ជាយុត្តិធម៌ពាក់កណ្ដាលដែរជាមួយគ្នានេះដែរក៏បង្ហាញឲ្យឃើញថាសហរដ្ឋអាមេរិកចូលរួមជាមួយនឹងយើងដែលទាមទារឲ្យមានឲ្យបានបញ្ចប់នៅវប្បធម៌និទានភាពគឺយកអ្នកដែលប្រព្រឹត្តខុសនឹងច្បាប់ vô tới ở chỗ tua bán nữ cà bạch châu mốc ní bờ mình bạch châu mốc nâng nông tơ la cà đây bờ tây Campuchia đó gặp bạch châu mốc nâng cà tôi là cám bôi chụm luôn vì xã hội America mà chạm một đồ ở vùng bắc sầm rập xã cốm bàn rốt khơi thả miền lầm nơi than chiêng mùi pon pram rồi khăn nón nâng pol rốt chiêng mùi pon cua xá bàn rong pol pa pol lục say mùi sục húa vô thả ní có chỉ chốt chay muối sầm rập cầm nẹp bạch chia thập tay đá khát khom prang prang đâm mấy ca pia sứt pol rốt nâng lật thị bạch chia thập tay tôn nâng ca rỉ rỉ đá nơi lật thị communist kraum rụp hiệp áp hỉ vọt dừng khơi thả ในขนมการปงริกอำนาจเศรษฐกิจរបស់ខ្លួន សហរដ្ឋអាមេរិកបានចោទថារដ្ឋាភិបាលកុម្មុយនីស្តចិនប្រើប្រាស់គម្រោងអភិវឌ្ឍន៍នានាដូចជារបស់ក្រុមហ៊ុន Union Development Group នៅប្រទេសកម្ពុជានេះគឺដើម្បីជំរុញមហិច្ឆតាពង្រីកអំណាចនៅទូទាំងពិភពលោកជាពិសេសតាមរយៈគម្រោងអភិវឌ្ឍន៍មហាសាលដែលមានឈ្មោះថាក្រវ៉ាត់ផ្លូវពាណិជ្ជកម្មលោកសេបាស្ទៀន The rumors that Cambodia might one day host some form of Chinese military or naval presence is also potentially useful for China in that it would give it a logistical enablement. គឺមានសក្តានុពលសម្រាប់ប្រទេសចិនពីព្រោះវានឹងផ្ដល់មូលដ្ឋានភស្តុភារនិងចាក់សាំងដែលនៅម្ខាងទៀតនៃសមុទ្រចិនទំបូងដែលកំពុងមានចំនួនប្រទេសកម្ពុជាគឺជាសម្ព័ន្ធមិត្តដ៏មានសារៈប្រយោជន៍សម្រាប់ប្រទេសចិននៅក្នុងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានក្នុងពេលដែលរដ្ឋបាលក្រុងប៉េកាំងកំពុងអនុវត្តយុទ្ធសាស្ត្រពង្រីកឥទ្ធិពលនៅក្នុងតំបន់ដោយគ្មានការប្រឆាំងខ្លាំងក្លាពីគូប្រជែងធំៗដទៃទៀត នេះបើតាមសៀវភៅស្រាវជ្រាវថ្មីមួយរបស់អ្នកនិពន្ធ Sebastian Strangio សៀវភៅនៅក្រោមស្រមោលនេះបានវិដំឡៃថាគ្មានប្រទេសណានៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលជិតស្និទ្ធនឹងប្រទេសចិនជាងកម្ពុជាទេហើយគ្មានប្រទេសណាដែលបង្ហាញពីការងើបឡើងវិញខាងផ្នែកសេដ្ឋកិច្ចនិងនយោបាយរបស់ចិនដោយបានកែប្រែដល់សកម្មភាពជំនួយនិងការអភិវឌ្ឍក្នុងតំបន់ជាងកម្ពុជាទេ រាយការណ៍ពីរដ្ឋធានី Washington ខ្ញុំ Mike Kemseng VOA